សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំបាទបន្តតទៅជាមួយនឹងវីដេអូមេរៀនស្តីពី Microsoft Excel ហើយថ្ងៃនេះជាថ្ងៃច័ន្ទហើយវីដេអូមេរៀននៃ Excel គឺជាវីដេអូដែលធ្វើឡើងជារៀងរាល់ថ្ងៃច័ន្ទហើយលោកអ្នកសូមតាមដានទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំលើកយកចំណុចមួយដែលតកតងជាមួយនឹង to make data entry នៅក្នុង Excel ជាទូទៅសម្រាប់និស្សិតដែលគាត់បានសិក្សាជាមួយខ្ញុំស្ដីពីការធ្វើការសិក្សាស្រាវជ្រាវឬក៏អីខ្ញុំបានណែនាំពីរបៀបនៅក្នុងការធ្វើជា data entry នៅក្នុង Excel ក៏ដូចគ្នានឹងការដែលធ្វើជាមួយនឹង data entry នៅក្នុង SPSS អញ្ចឹងយើងអាចធ្វើតាមវិធីសាស្ត្រ2អញ្ចឹងអាស្រ័យលើបងប្អូនឬក៏និស្សិតដែលគាត់ចំណងចំណូលចិត្តហើយនៅក្នុងនេះខ្ញុំបង្ហាញទាំងពីរទាំង Excel និងក្នុង SPSS តែបច្ចុប្បន្ននេះឥឡូវនេះគឺខ្ញុំបង្ហាញតែក្នុង Excel ជាមុនសិនហើយដើម្បីធ្វើយើងត្រូវរៀបចំទិន្នន័យនៃចំនួនជាលក្ខណៈទម្រង់បែបនេះណាដាក់ ID ដាក់ ID នេះគឺជាចំនួននៃអ្នកដែលគាត់សម្ភាសមានន័យបើសិនជាយើងសម្ភាស50អ្នកឬក៏កុំ60អ្នកឬក៏70អ្នកដែលមានប្រើកម្រងសំណួរនីមួយៗនេះគឺយើងបង់លេខ1លេខ2លេខ3លេខ4រហូតដេញដល់60អ្នកមកហើយមួយទៀតសំណួរហើយសំណួរបែងចែកជាច្រើនប្រភេទហើយនៅក្នុងនេះខ្ញុំលើកជាឧទាហរណ៍មកនិយាយពី rating scale នៅក្នុងលក្ខណៈនៃការសម្ភាសឬក៏ស្រង់ទិន្នន័យជា perception អញ្ចឹងដើម្បីឲ្យដឹងពីលក្ខណៈទស្សនៈទានឬក៏ពីកម្រិតយល់ដឹងផ្សេងៗលោកអ្នកអាចប្រើតាម rating scale ហ្នឹងពី1រហូតដល់5យើងអាចប្រើ3 5 7ចឹងជាទូទៅ5វា enough មានគេថាពីគ្រប់គ្រាន់ហើយសម្រាប់ការដែលយើងធ្វើការសិក្សាស្រាវជ្រាវបែបជា scholar អញ្ចឹងយើងត្រូវរៀបកម្រងសំណួរណានៅក្នុងកម្រងសំណួរក៏យើងអាចរៀបនៅក្នុង Excel នេះក៏បានរៀបនៅក្នុង Word ក៏បានហើយបន្ទាប់មកបញ្ចូលទិន្នន័យហើយលក្ខណៈនៃការដែលខ្ញុំចង់កំណត់ទៅលើ data entry នេះគឺសំដៅទៅលើការកំណត់នៃកម្រងសំណួរនេះដែលមានទម្រង់បែបនេះហើយត្រូវយកមកបញ្ចូលហើយឯនឹង ID ជាលក្ខណៈនៃចំនួននៃ respondent ដែលគាត់នឹងយកមកសម្ភាសហើយគាត់នឹងយកមកបញ្ចូលដោយវាបញ្ចូលពីលេខ1រហូតដល់លេខ5អញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបមួយទៀតដែលមិចគ្នាជាមួយនឹង data entry គឺ data validation ដើម្បីធ្វើកម្រងសំណួរនឹងល្អកុំឲ្យពេលបញ្ចូលទៅមាន error ច្រើនយើងត្រូវកំណត់ data validation នឹងដើម្បីឲ្យវាមានលក្ខណៈងាយស្រួលអញ្ចឹងពេលដែលយើងបញ្ចូលខុសវានឹង load message មកឲ្យបាទអញ្ចឹងដើម្បីធ្វើយើងអ្នក select មករួចហើយចូលទៅក្នុង data validation ចូល data ហើយ data validation ជាទូទៅគឺ home ហើយយើងចូល data validation ចំណុចយក data validation នេះ select contain some cell without data validation yes ណាចឹងយើងជ្រើសរើសមកនៅក្នុងនេះជាលក្ខណៈត្រង់ចំណុច setting លោកអ្នកអាចជ្រើសរើស data តាមប្រភេទតើ data ដែលយើងនឹងបញ្ចូលនោះវាមានលក្ខណៈយ៉ាងម៉េច1 2 3 4 5 6 7មាននិយាយពី any value គ្រប់តម្លៃទាំងអស់ whole number decimal ជាលក្ខណៈក្បៀជាលក្ខណៈ list date time tick length ឬក៏ custom អញ្ចឹងយើងអាចកំណត់ទៅលើលក្ខណៈទាំងអស់ហ្នឹងឲ្យវាអនុញ្ញាតឲ្យយើងអាចយក tick length ហ្នឹងទៅហើយត្រង់ data ហ្នឹងគេមានកំណត់ដែរថា between ចន្លោះពីប៉ុន្មានទៅប៉ុន្មានហើយ not between មិនចន្លោះពីប៉ុន្មានទៅប៉ុន្មាន equal to ស្មើនឹងប៉ុណ្ណេះ not equal to greater than less than ណាតិចជាងច្រើនជាងឬក៏ស្មើ equal អីហ្នឹងទៅអញ្ចឹងនៅក្នុងនេះយើងអាចកំណត់ដាក់ថា equal to 1ក៏បានដាក់equal to 1 length 3 to 1ព្រោះអត្តន័យដែលយើងយកមកវាបញ្ចូលគឺ1ឯងអត់មានឲ្យមានលេខឬក៏អត់មានអីច្រើនទេគឺវាយតែលេខចូលមកគឺទៅវាយតែមួយលេខទេមកខ្ទង់សំដៅទៅលើមកខ្ទង់បាទអញ្ចឹងចុច apply all the change okay នេះយើងវាយបើយើងវាយពីខ្ទង់វានឹងចេញ error បាទវាចេញ message មកឲ្យបើយើងវាយមកខ្ទង់វាឲ្យអូខេអត់ចាញ់ទេនឹងចំណុចនឹងឯងដែលយើងងាយស្រួលហ៎វាយ
เลขพรำมาตรงได้โดยคณีนะในมาตรงปีตรงเลิกเล่นแต่ปีตรงพยังกำหนดไม่เอาเมียนแต่มวยตรงเทสมวยมวยดิจิตมวยมวยเลตเตอร์ฉันยังไหวแต่เลขมวยยังได้เอามวยเมียนในทาวีมาตูเลขบ่าไอ้จำนวนไทม์ที่ผมจำบางฮันคือโจทย์ขนมวาลเดชันไทม์ data validation คือนั่นโอเคลบออกกำหนดตัดได้มั้ย length equal to เลขมุ้ยบ่าไอ้โอ้ clear all จ้ะ clear all จุด length จุด equal to เลขมุ้ยให้มุ้ยจำนวนได้ขยำจังบางฮันคือเลขปีคือแต่ต้องจำนวนใน input messageInput message show message when cell is selected នៅពេលដែល cell នឹងគាត់ select ឲ្យចេញ message មកថាវាលក្ខណៈយ៉ាងម៉េចបាទឲ្យចាឲ្យវាយើងពេលដែលយើងប៉ះទៅលើ cell ទាំង lain ណាដែលយើងកំណត់ data validation អញ្ចឹងយើងអាចកំណត់ថាថៃ1ថៃ1 length of thisbyte ទៅមួយដាក់នេះតែដាក់មកនេះវិញ input message ទៅយើងចាប់បាន title or 1ដាក់ rule ទី1ហ្នឹងទៅហើយ error ឡើងនិយាយថាបើមាន error ពេលចេញ error មិញ byte ខុស byte អីចេញ error នេះគេថា warning ឬក៏ជាលក្ខណៈ information stop មានន័យថាប្រឈប់គាត់ពីលក្ខណៈនៃការវាយទី2 warning ជាលក្ខណៈបោះ message មកឲ្យគាត់យកចិត្តទុកដាក់ថាគាត់នឹងទៅវាយអីទី2ជាលក្ខណៈផ្ដាល់ជាព័ត៌មានថាយើងត្រូវធ្វើអីហើយចំណងជើងជាមួយនឹង message ដែលយើងចង់ទៅសេប្រាប់គាត់ stop ក៏ដោយ warning ក៏ដោយ information ក៏ដោយគឺយើងវាយអត់ខ្លឹមសារឡើយនេះអញ្ចឹងយើងជ្រើសរើសយកថា information ណាដាក់ stop ក៏បានដាក់ warning ទៅ warning ចេញនិវត្តសញ្ញាបែបនេះRule 2 Please contact me បាទអញ្ចឹងទៅចុច OK នេះបើសិនជាយើងវាយនេះនៅពេលដាក់មកនៅ Taiwan Lang of Tech ណាដាក់ message ត្រង់ចំណុចណាគឺចេញ message អញ្ចឹងមកណាត្រង់ data validation មានចំណុចអាកន្លែងនេះបើយើងវាយលេខ2ខ្ទង់ណាវិចេញ error នេះ please contact me នេះ continue ឬក៏យ៉ាងម៉េចនេះជា message ដែលខ្ញុំបានកំណត់មិញលោកអ្នកដើម្បី clear ទៅលើ data entry data validation select នឹងមកលោកអ្នកចូល data validation វិញហើយចុច clear នេះឬក៏ចូលចំណុចនេះហើយរួចចុច clear all clear all ចុច clear all នេះ clear allClear all okay ចឹងលែងមានអស់ហើយវិធី clear អរគុណចំពោះការទៅតាមដានទស្សនាវីដេអូមេរៀនតាក់ទងជាមួយនឹង Microsoft Excel ដែលនិយាយពីថ្ងៃនេះគឺ How to make data entry with data validation បាទសូមអរគុណច្រើន
សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំបាទបន្តតទៅជាមួយនឹងវីដេអូមេរៀនស្តីពី Microsoft Excel ហើយថ្ងៃនេះជាថ្ងៃច័ន្ទហើយវីដេអូមេរៀននៃ Excel គឺជាវីដេអូដែលធ្វើឡើងជារៀងរាល់ថ្ងៃច័ន្ទហើយលោកអ្នកសូមតាមដានទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំលើកយកចំណុចមួយដែលតទៅជាមួយនឹង to make data entry នៅក្នុង Excel ជាទូទៅសម្រាប់និស្សិតដែលគាត់បានសិក្សាជាមួយខ្ញុំស្តីពីការធ្វើការសិក្សាស្រាវជ្រាវឬក៏អីខ្ញុំបានណែនាំពីរបៀបនៅក្នុងការធ្វើជា data entry នៅក្នុង Excel ក៏ដូចគ្នានឹងការដែលធ្វើជាមួយនឹង data entry នៅក្នុង SPSS អញ្ចឹងយើងអាចធ្វើតាមវិធីសាស្ត្រពីរអញ្ចឹងអាស្រ័យលើបងប្អូនឬក៏និស្សិតដែលគាត់ចំណង់ចំណូលចិត្តហើយនៅក្នុងនេះខ្ញុំបង្ហាញទាំងពីរទាំង Excel នៅក្នុង SPSS តែបច្ចុប្បន្ននេះឥឡូវនេះគឺខ្ញុំបង្ហាញទៅក្នុង Excel ជាមុនសិនហើយដើម្បីធ្វើយើងត្រូវរៀបចំតិន្នន័យនៃសំណួរជាលក្ខណៈទម្រង់បែបនេះណាដាក់ ID ដាក់ ID នឹងគឺជាចំនួននៃអ្នកដែលគាត់សម្ភាសមានន័យបើសិនជាយើងសម្ភាស50នាក់ឬក៏60នាក់ឬក៏70នាក់ដែលមានប្រើកម្រងសំណួរនីមួយៗហ្នឹងគឺយើងបង់លេខ1លេខ2លេខ3លេខ4រហូតដេញដល់60នាក់ហ្នឹងមកហើយមួយទៀតសំណួរហើយសំណួរបែងចែកជាច្រើនប្រភេទហើយនៅក្នុងនេះខ្ញុំលើកជាឧទាហរណ៍មកនិយាយពី rating scale នៅក្នុងលក្ខណៈនៃការសម្ភាសឬក៏ស្រង់ទិន្នន័យជា perception អញ្ចឹងដើម្បីឲ្យដឹងពីលក្ខណៈទស្សនៈទានឬក៏ពីកម្រិតយល់ដឹងផ្សេងៗលោកអ្នកអាចប្រើតាម rating scale ហ្នឹងពី1រហូតដល់5យើងអាចប្រើ3 5 7ចឹងជាទូទៅ5វា enough មានគេថាពីគ្រប់គ្រាន់ហើយសម្រាប់ការដែលយើងធ្វើការសិក្សាស្រាវជ្រាវបែបជា scholar អញ្ចឹងយើងត្រូវរៀបកម្រងសំណួរណានៅក្នុងកម្រងសំណួរក៏យើងអាចរៀបនៅក្នុង Excel នេះក៏បានរៀបនៅក្នុង Word ក៏បានហើយបន្ទាប់មកបញ្ចូលទិន្នន័យហើយលក្ខណៈនៃការដែលខ្ញុំចង់កំណត់ទៅលើ data entry នេះគឺសំដៅទៅលើការកំណត់នៃកម្រងសំណួរនេះដែលមានទម្រង់បែបនេះហើយត្រូវយកមកបញ្ចូលហើយឯនឹង ID ជាលក្ខណៈនៃចំនួននៃ respondent ដែលគាត់នឹងយកមកសម្ភាសន៍ហើយគាត់នឹងយកមកបញ្ចូលដោយវាបញ្ចូលពីលេខ1រហូតដល់លេខ5អញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបមួយទៀតដែលមិចគ្នាជាមួយនឹង data entry គឺ data validation ដើម្បីធ្វើកម្រងសំណួរនឹងល្អកុំឲ្យពេលបញ្ចូលទៅមាន error ច្រើនយើងត្រូវកំណត់ data validation នឹងដើម្បីឲ្យវាមានលក្ខណៈងាយស្រួលអញ្ចឹងពេលដែលយើងបញ្ចូលខុសវានឹង load message មកឲ្យបាទអញ្ចឹងដើម្បីធ្វើយើងអ្នក select មករួចហើយចូលទៅក្នុង data validation ចូល data ហើយ data validation ជាទូទៅគឺ home ហើយយើងចូល data data validation ចំណុចយក data validation នេះ select contain some cell without data validation yes ហ្នឹងចឹងយើងជ្រើសរើសមកនៅក្នុងនេះជាលក្ខណៈត្រង់ចំណុច setting លោកអ្នកអាចជ្រើសរើស data តាមប្រភេទតែ data ដែលយើងនឹងបញ្ចូលនោះវាមានលក្ខណៈយ៉ាងម៉េច1 2 3 4 5 6 7មាននិយាយពី any value គ្រប់តម្លៃទាំងអស់ whole number decimal ជាលក្ខណៈក្បៀសជាលក្ខណៈ list date time tick length ឬក៏ custom អញ្ចឹងយើងអាចកំណត់ទៅលើលក្ខណៈនេះទាំងអស់ហ្នឹងឲ្យវាអនុញ្ញាតឲ្យយើងអាចយក tick length ហ្នឹងទៅហើយត្រង់ data ហ្នឹងគេមានកំណត់ដែរថា between ចន្លោះពីប៉ុន្មានទៅប៉ុន្មានហើយ not between មិនចន្លោះពីប៉ុន្មានទៅប៉ុន្មាន equal to ស្មើនឹងប៉ុណ្ណេះ not equal to greater than less than ណាតិចជាងច្រើនជាងឬក៏ស្មើ equal អីហ្នឹងទៅអញ្ចឹងនៅក្នុងនេះយើងអាចកំណត់ដាក់ថា equal to 1ក៏បានដាក់equal to 1 length បៃទៅ1ព្រោះអត្តន័យដែលយើងយកមកវាបញ្ចូលគឺ1ឯងអត់មានឲ្យមានលេខឬក៏អត់មានអីច្រើនទេគឺវាយតែលេខចូលមកគឺទៅវាយតែមួយលេខទេមកខ្ទង់សំដៅទៅលើមកខ្ទង់បាទអញ្ចឹងចុច apply all the change អូខេនេះយើងវាយបើយើងវាយពីខ្ទង់វានឹងចេញ error បាទវាចេញ message មកឲ្យបើយើងវាយមកខ្ទង់វាឲ្យអូខេអត់ចេញទេនឹងចំណុចនឹងឯងដែលយើងងាយស្រួលហ៎វាយ
ลขพรำมักตรงได้โดยคณีนะในมักตรงปีตรงเลิกเล่นแต่ปีตรงพยังกำหนดไม่เอาเมียนแต่มวยตรงเทสมวยมวยดิจิตมวยมวยเลตเตอร์ฉันยังไหวแต่เลขมวยยังได้เอามวยเมียนในทาวิ้งมาตูเลขบ่าไอ้จำนวนประธานที่ยังจำบางหางคือโจทย์ขนมวาลเดชันประธานdata validation ก็ได้โอเคลบออกกำหนดตัดได้มา length equal to เลขมุ้ยบ่าไอโอ้ clear all จัง clear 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 all จู length จู equal to เลขมุ้ยhay mu chom noi da khnyom chang banhanh keu lich 2 keu ta tong chmuoy ning input message input message so message when cell is selected neu pe da cell nung kot select ai chanh message moi tha vi lakana yang mech ba ai cha ai vi je pe da jeung pas ta le cell chang lai na da jeung kamnot data validation chang jeung aj kamnot tha thai 1ไทวันแรงอัพติแรงอัพติดนี่เงี้ยใบตัวมวยด่านนี้ตาด่านมันได้ฟังอินพุตไม่ใช่ได้ยังจังบ้านไทยทอลอวันด่ารูดีมวยยังเต๋อให้เอเรอร์ละยังทางบะเมียนเอร์ไปจะเนี่ยเอร์มันไวข้อไวไอ้จะเนี่ยเอร์นี่คือทาง warning แล้วก็จะแลกขณะ information stop มีในท่าประชุมก่อนปีแลกขณะในการไว้ที่ปี warning จะแลกขณะบอก message มาไอ้ก่อนยกเกตตกดักถ้าก่อนนั่งเธอไวไอ้ที่ปีจะแลกขณะประดาวเจียปอดเมียนตายังเธอเธอไอ้ให้จำนวนเชื้อจำนวนหนึ่ง message ได้ยังจังเธอเสพก่อนstop ก็ได้ warning ก็ได้ information ก็ได้คือยังไว้อันคลำซาอะไรนี่จังยังจะเรียกว่า information นะได้ได้ stop ก็ว่าได้ warning จัง warning จะยังนี่ว่าสัญญาแบบนี้ rule 2 please contact me มาจังตาจะโอเคนะบ่ซั่นสิយើងវាយនេះនៅពេលដាក់មកនៅ Taiwan Lang of Tech ណាដាក់ message ត្រង់ចំណុចណាគឺចេញ message ចឹងមកណាត្រង់ data validation មានចំណុចអោះកន្លែងនេះបើយើងវាយលេខ2ខ្ទង់វាចេញ error នេះ please contact me នេះ continue ឬក៏យ៉ាងម៉េចនេះជា message ដែលខ្ញុំបានកំណត់មិញអូខេអរគុណច្រើនចំពោះការតាមដានទស្សនាហើយអោះលោកអ្នកដើម្បី clear ទៅលើ data entry data validation select នឹងមកលោកអ្នកចូល data validation វិញហើយចុច clear នេះឬក៏ចូលចំណុចនេះហើយរួចចុច clear all clear all ចុច clear all នេះ clear all clear all អូខេចឹងលែងមានអស់ហើយវិធី clearអរគុណចំពោះការតាមដានទស្សនាវីដេអូមេរៀនតាក់ទងជាមួយនឹង Microsoft Excel ដែលនិយាយពីថ្ងៃនេះគឺ How to make data entry with data validation បាទសូមអរគុណច្រើន